ធុងស្រាប់បែកធុងស្រាប់បែកធុងស្រាប់គ្មានថ្ងៃរស់ទេនេះការរត់ហ្នឹងហ៎បើចេះតែបំផ្លាញអញ្ចឹងហើយម៉ែនិយាយគេណាប្តីខំប្រឹងទៅធ្វើការរលុយបលឹមចេញបាត់បលុកបានចូលមកវិញប្រពន្ធយកលុយទៅចាយអត់ប្រយោជន៍អញ្ចឹងសួរថាឯងហ្នឹងមានអាណិតចិត្តប្តីដែលខំតរររងថ្ងៃអត់ហើយខ្ញុំទៅធ្វើអីអត់ប្រយោជន៍ទៀតអីម៉ាក់បានមកដល់ផ្ទះភ្លាមមានរឿងហ្មងអូយហេចុះអាទាំងអស់ហ្នឹងអាទាំងអស់ហ្នឹងវាស្អីហ៎វាអត់ប្រយោជន៍រឿងស្អីអាម៉េចហ៎ខ្លួនឯងមិនចេះតែធ្វើការងាររលុយហើយនៅទៅបំផ្លាញទៀតហ៎ហេអាវហ្នឹងយើងសួរឯងតាមត្រង់ហ្នឹងស្អាតទាំងណាស្អាតទាំងណាបានឯងទៅទិញអាវហ្នឹងមកអាវអត់ចំអាវកណាត់ជូតអត់មិនចំកណាត់ជូតអត់ផងហេឯងចេះតែទិញយកមកចូលផ្ទះយើងកើតដែរអូយក្បាលគូក្បាលឯងគ្រប់ភ្នែកឯងហ្នឹងមុននឹងទិញហ្នឹងឯងមានគិតមានបាក់គ្រប់ភ្នែកមើលអត់ណាយើងប្រាប់ឯងណាខ្លួនគឺជាស្រីហើយរាល់ថ្ងៃគឺជាប្រពន្ធគេការចូលមកនៅក្នុងផ្ទះម៉ែក្មេកត្រូវចេះរៀបចំទុកដាក់ត្រូវចេះសន្សំសំចៃមិនមែនប្តីឲ្យ10ចៃ10ចាក់ឲ្យ100ចៃ100អញ្ចឹងទេកាលពីជំនាន់អញណាអញអត់ដែរចេះដេកស៊ីលុយប្តីទេហើយអញក៏អត់ដែរចេះដេកស៊ីកម្លាំងយកឈាមប្តីដូចជាថ្ងៃហ្នឹងដែរម៉ាក់ប៉ុន្តែលុយដែលខ្ញុំយកទៅទិញកៅអៅហ្នឹងណាគឺជាលុយដែលខ្ញុំសំទេខ្ញុំអត់បានទៅយកលុយកោះរូបឲ្យពីប្តីខ្ញុំមកទេលុយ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 សន្សំបោះនឹងឯងនឹងឯងរងឯងនឹងឯងមានដៃចេញក្បាលតរស៊ីអត់ណាលុយសន្សំហ្នឹងមិនលុយកូនយើងទេអីហ៎កុំមើលមកយើងហ៎ហើយកុំធ្វើភ្នែកបែបហ្នឹងបើថាមិនកើតទេលែងលះកូនយើងទៅនឹងអាយើងនេះទៅរកប្រពន្ធថ្មីដែលល្អដែលមានវិជ្ជាជាងហ្នឹងការចូលមកនៅក្នុងផ្ទះយើងបើម៉ាក់ម៉ាក់ហ្នឹងដូចជានឹងឯងហ្នឹងគឺវាគ្មានថ្ងៃរីចម្រើនទេវាចេះតែលលាយទៅលលាយទៅហើយអាចតែម៉ាក់ម៉ាក់ហ្នឹងវាគ្មានស្អីចម្រើនទេលោកតាលោកតាម្ចាស់ទឹកម្ចាស់ដីសូមឲ្យអាប្រុសធំហ្នឹងវាឆាប់មានប្រពន្ធថ្មីមានស្រីថ្មីទៅលោកអើយលោកអូយខាត់ចូលមកដល់ក្នុងផ្ទះភ្លាមមានអារម្មណ៍ថាធុញថប់ក្នុងខ្លួនហ្មងទៅណាក៏ជូបទៅណាក៏ជូបមិនដឹងជាកម្មពីស្អីទេនេះហ่ะបើសិនជាងក់បាត់ទៅវាមិនហត់គ្រាប់ភ្នែកនឹងមើលតែវាណាស់តែអានៅរស់ហ្នឹងមានកូនប្រសានឹងគេនឹងឯងដែរតែវាមិនសនុកចិត្តដូចគេសោះមើលមកស្អីនិយាយឯងតិចតួយអត់បានទេម៉េចឯងប្រឹងទៅទូប៉ិតប្តីឯងអីអើទៅទូប៉ិតប្តីឯងទៅចាក់រកប្តីឯងតែម៉ែកូនគេឆ្លោះគ្នាតើទៅអញ្ជើញតើអញ្ជើញតើនេះអេហេមិនក៏ធ្វើការងារខ្លាំងម៉េចហ៎ធ្វើឲ្យវាចេះថ្នមដៃឲ្យចេះគិតខ្លះផងដឹងអត់ថាកញ្ចក់ហ្នឹងវាថ្លៃប្រហែលម៉ានចុះបើបែកកញ្ចក់ហ្នឹងធ្វើម៉េចត្រូវចំណាយពេលទៅហៅជាងត្រូវចំណាយលុយទិញកញ្ចក់ហ្នឹងយកមកដាក់វិញគេនិយាយអីទិញទូចអត់បានទេដល់គេអត់និយាយតាំងមិនធ្វើដល់ពេលគេនិយាយតាំងបោកប្រាស់ឥឡូវប្រុងម៉េចអាម៉ាក់តែនេះខ្ញុំអត់តបាននិយាយអីទេអូយអញបែកគ្រូស្លាប់ហើយឲ្យតែម៉ាក់ហ្នឹងនៅរឹងតឹងមកតមាត់ឯងទៀតណា
មិនដឹងជាអាប្រុសធំណាវាការប្រពន្ធចូលមកក្នុងផ្ទះរបៀបម៉េចទេបើធ្វើការសើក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 មីកមើកមីកមើកអញ្ចឹងណាវាតែតដឹងយកមកការរបៀបម៉េចទេបើល្ងងល្ងងយ៉ាងហ្នឹងយ៉ាប់ណាស់អាមនុស្សល្ងងកែវាមិនឡើងលើកវាមិនឡើងមែនម៉ាក់ខេងពេលម៉ាក់ឈឺរដងបានកូនប្រសាស្រីសើកសើកមឹកមឹកអន់អន់ហ្នឹងតែតែទៅទិញថ្នាំជូនម៉ាក់រាល់ព្រឹកណែម៉េចម៉េចគ្រាន់តែរឿងប្រប៉ុណ្ណឹងហ្នឹងហ៎ឯងចង់បានកូនស្រីឯងយើងប្រាប់ឯងឲ្យដឹងណាណែយើងដល់សារយើងតល់ហើយបានយើងព្រើក្បាលឯងហ្នឹងបើយើងអត់តល់យើងព្រើប្រពើកូនយើងយើងព្រើកូនប្រសាដល់សំណាប់ដល់មានរបស់យើងណែអញ្ចឹងម៉េចក៏ម៉ាក់មហៅមកអូនកាដៃគីទៀតហើយអូនអាប្រុសធំឯងមកគឺល្អហើយឯងមើលប្រពន្ធឯងទៅធ្វើការមីកមើកមីកមើកស៊ីសឹកស៊ីសឹកហើយនឹងតមាត់ម៉ាក់ទៀតមួយថ្ងៃមួយថ្ងៃវាអត់មានចេះធ្វើស្អីទេគឺចេះធ្វើតែអាមកមុខហ្នឹងហើយឥឡូវឃើញឯងប្តីរៀបចំខ្លួនទៅធ្វើការហើយមិនគុំមិនតែរៀបចំបាយទឹកឲ្យប្តីទៅហ៎នៅឈរថ្មងដល់ណាទៀតឃើញឃើញឯងស្ថានគេទៅធ្វើការអត់ហ៎ហេមើលមើលវាធ្វើរឹកដាក់ម៉ាក់ម៉ាក់ម៉ាក់និយាយប៉ុណ្ណឹងមកវាធ្វើរឹកដាក់ម៉ាក់អាកូនឯងមើលបានហើយម៉ាក់កូនសុំហើយម៉ាក់សុំស្អីបើវាធ្វើស្អីអត់ការផងហ្នឹងឯងប្រងធ្វើម៉េចឥឡូវណែម៉ាក់ក៏សុំឯងដូចគ្នាលែងចោលទៅដូចម៉ាក់ប្រាប់អញ្ចឹងម៉ាក់នឹងទៅរកប្រពន្ធថ្មីកាយខ្លួនឯងល្អជាងនឹងហ្មងកូនឯងក៏ហត់ម៉ែក៏ហត់ដែរអូនណាអត់ដែរគិតអីអាក្រក់ដាក់គាត់បែបហ្នឹងឯងមានតែគាត់ឯងគិតអាក្រក់លោកអូនរហូតអីតិចសែកអីតិចសែកអូនក៏ដឹងដែរតាឯងម៉ាក់តែប៉ុណ្្នឹងទេគាត់ជាមនុស្សចាស់មិនមែនក្មេងទេណាអូនទ្រាំសិនទៅណាណែប្រុសធំម៉េចឯងនិយាយពាក្យទ្រាំជាមួយប្រពន្ធឯងហ្នឹងម៉េចហ៎ឯងចង់វិកវិករត់ចោលម៉ាក់ហ៎ម៉ាបាត់មាត់នឹងឯងឃ្លានទៅណានាងឯងហ្នឹងក៏អត់ណយដែរនាងឯងចង់បរត់ម៉ែកូនគេហ៎ណែនាងយើងប្រាប់នាងឯងឲ្យហើយប្រយ័ត្នកាំងពៀនឹងវាធ្លាក់លើនាងឯងហើយនឹងកូននាងឯងទៅណែកូនអត់បាននិយាយចឹងទេណាម៉ាម៉ែគិតចាស់ខ្លួនឯងណាម៉ាកូនណាទៅរត់ចោលម៉ាក់នោះបើឯងមិនបានរត់ចោលម៉ាក់ឯងចាំបាច់និយាយលួចអ្នកក្រៅខ្នងម៉ាក់ធ្វើអីហ៎ឯងទៅពីនេះកំពុងតែមើលងាយម៉ាក់ខ្លាំងហើយឯងឲ្យប្រពន្ធឯងលួចនិយាយដើមម៉ាក់ក្រៅខ្នងទៀតឯងបើក្របភ្នែកមើលប្រពន្ធឯងទៅរាល់ថ្ងៃប្រពន្ធឯងជួយចម្រើនស្អីចូលផ្ទះខ្លះហ៎ក្រៅពីរឿងអុចអាហ្នឹងមានតែប៉ុណ្្នឹងទេកូនបើក្របភ្នែកមើលឃើញជាក់ស្ដែងហើយបានអាយក៏មើងងាយម៉ាក់ហើយប្រពន្ធឯងក៏ចឹងដែរហើយឥឡូវឯងជ្រើសរើសយកប្រពន្ធឯងល្អជាងម៉ែឯងទៀតទៅឯងវិចទៅឯងវិចក៏វិចទៅតាមមីប្រពន្ធឯងហ្នឹងទៅម៉ាក់លែងខ្វល់ពីឯងហើយហើយយើងស្ដាយណាស់ដែលបកកាត់ក្បាលឯងមកប៉ុណ្្នឹងគ្មានបានការស្អីទេម៉ាក់អាកូនអត់ប្រយោជន៍ម៉ាក់
ណាបងបងអង្គុយញ៉ាំបបរសិនណាចាំខ្ញុំអ្នកទៅនិយាយជាមួយម៉ាក់ខ្លួនឯងធំស្លាប់បែកធំស្លាប់បែកធំស្លាប់គ្មានថ្ងៃរស់ទេនេះតើដល់អត់ហ្នឹងហ៎បើចេះតែបំផ្លាញអញ្ចឹងហើយម៉ែនិយាយគេណាប្តីខំប្រឹងធ្វើការរលុយបលឹមចេញបាត់ប្រលប់បានចូលមកវិញប្រពន្ធយកលុយទៅចាយអត់ប្រយោជន៍អញ្ចឹងសួរថាឯងហ្នឹងមានអាណិតចិត្តប្តីតែខំតរររងថ្ងៃអត់ហើយខ្ញុំទៅធ្វើរឿងអីអត់ប្រយោជន៍ទៀតអីម៉ាក់បានមកដល់ផ្ទះភ្លាមមានរឿងហ្មងអូយតែចុះអាទាំងអស់ហ្នឹងអាទាំងអស់ហ្នឹងវាស្អីហ៎វាអត់ប្រយោជន៍រឿងស្អីអាម៉េចហ៎ខ្លួនឯងមិនចេះតែធ្វើការងាររលុយហើយនៅទៅបំផ្លាញទៀតហ៎ហើយអាវហ្នឹងយើងសួរឯងតាមត្រង់ហ្នឹងស្អាតទាំងណាស្អាតទាំងណាបានឯងទៅទិញអាវហ្នឹងមកអាវអត់ចំអាវកណាត់ជូតអត់មិនចំកណាត់ជូតអត់ផងហេឯងចេះតែទិញយកមកចូលផ្ទះយើងកើតដែរអូយក្បាលខ្លួនក្បាលឯងគ្រប់ភ្នែកឯងហ្នឹងមុននឹងទិញហ្នឹងឯងមានគិតមានបើកគ្រប់ភ្នែកមើលអត់ណាយើងប្រាប់ឯងណាខ្លួនគឺជាស្រីហើយរាល់ថ្ងៃគឺជាប្រពន្ធគេការចូលមកនៅក្នុងផ្ទះម៉ែក្មេកត្រូវចេះរៀបចំទុកដាក់ត្រូវចេះសន្សំសំចៃមិនមែនប្តីឲ្យដាប់ចៃដាប់ចាឲ្យ100ចៃ100អញ្ចឹងទេកាលពីជំនាន់អញណាអញអត់ដែរចេះដេកស៊ីលុយប្តីទេហើយអញក៏អត់ដែរចេះដេកស៊ីកម្លាំងយកឈាមប្តីដូចជានឹងឯងហ្នឹងដែរម៉ាក់ប៉ុន្តែលុយដែលខ្ញុំយកទៅទិញកៅអៅហ្នឹងណាគឺជាលុយដែលខ្ញុំសំទេខ្ញុំអត់បានទៅយកលុយកោះរូបឲ្យពីប្តីខ្ញុំមកទេលុយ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 សន្សំបោះនឹងឯងនឹងឯងរងឯងនឹងឯងមានដៃចេញក្បាលតរស៊ីអត់ណាលុយសន្សំហ្នឹងមិនលុយកូនយើងទេអីហ៎កុំមើលមកយើងហ៎ហើយកុំធ្វើភ្នែកបែបហ្នឹងបើថាមិនកើតទេលែងលះកូនយើងទៅនឹងអាយើងនេះទៅរកប្រពន្ធថ្មីដែលល្អដែលមានវិជ្ជាជាងហ្នឹងការចូលមកនៅក្នុងផ្ទះយើងបើម៉ាក់ម៉ាក់ហ្នឹងដូចជានឹងឯងហ្នឹងគឺវាគ្មានថ្ងៃរីចម្រើនទេវាចេះតែលលាយទៅលលាយទៅហើយអាចតែម៉ាក់ម៉ាក់ហ្នឹងវាគ្មានស្អីចម្រើនទេលោកតាលោកតាម្ចាស់ទឹកម្ចាស់ដីសូមឲ្យអាប្រុសធំហ្នឹងវាឆាប់មានប្រពន្ធថ្មីមានស្រីថ្មីទៅលោកអើយលោកនេះតើបាត់ហើយស្អីអើអើអើវាទៅទិញមើលអើវាស្អីទិញដូចតបនសពហ្នឹងម៉ែឪវាងាប់ហីវាទៅទិញស្អីវាអត់ដែរចេះគិតឯងជាម៉ែក្មេកវាដែរចេះសួរអីបន្តិចសោះអើយចង្រៃអីក៏ចង្រៃក្នុងនេះកោតសាអីក៏កោតសាអញ្ចឹងអ្ហាអើយអញអើយមិនដឹងជាស្រីស្អីទេខុសគេខុសឯងមួយថ្ងៃមួយថ្ងៃធ្វើឲ្យគេក្តៅក្រហាយនឹងផ្ទះនឹងគ្រប់គ្នាអាធំនឹងក៏អញ្ចឹងដែរខ្វះប្រពន្ធណាស់ទៅឯងទៅរកស្រីស្អីគ្មានក្បាលគ្មានកតុយយកមកធ្វើប្រពន្ធទៅកើតអើយម៉ាក់អូម៉ាក់នៅផ្ទះតែស្មានម៉ាក់មកនៅផ្ទះតែនេះម៉ាក់ជិះទៅសួរម៉ាក់ហើយអ្នកឃើញស្អីបានជាថ្ងៃហ្នឹងមកលេងម៉ាក់ហ្នឹងខ្ញុំនឹកម៉ាក់ហ្នឹងហើយខ្ញុំនៅប្រពន្ធខ្ញុំមកលេងម៉ាក់ដែរចង់មានរឿងនិយាយជាមួយម៉ាក់បន្តិចមែនណោះបាទ
អើហើយអាណាប្រពន្ធឯងហ៎ហៅគេឲ្យមកជប់ម៉ាក់មកកូនសាសំណប់ចិត្តម៉ាក់ផងណាណាណាម៉ាក់ចំណេះសួរលើកដៃថ្វាយព្រះហើយនឹកឃើញម៉េចបានជានាំគ្នាមកលេងម៉ាក់ទាំងពីរនាក់ហ្នឹងហើយមានរបស់អីផ្ញើម៉ាក់ដែរអត់ហ្នឹងហ៎មានរបស់បន្តិចបន្តួចហ្នឹងមើលម៉ាក់មើលមើលអូយពណ៌ស្អាតស្អាតណាស់ម៉ាក់ត្រូវចិត្តហ្មងអរគុណណាស់ណាកូនអើម៉ាលីអើយម៉ាលីធ្វើអីនងអោះយកទឹកពីបេកាយកមកឲ្យប្អូនឯងណែប្អូនឯងគេមកលេងចាំបន្តិចទៅបន្តិចទៀតបងឯងគេលើកទឹកមកហើយចាំម៉ាក់អោះមកហើយបងស្រីជំរាបសួរបងមកអង្គុយលេងបានជាគ្នាមិនចាំបាច់ទេតាមតែគេទៅកុំតែខ្វល់ពីគេណែឆាប់ទៅធ្វើមកហូបទៅក្រៃលោកប្អូនឯងនេះគេឃ្លានហើយមិនទៅនៅឆោតដល់ណាទៀតតើទៅធ្វើមកហូបទៅណែខ្ញុំមិនញ៉ែមនៅនឹងណាឆាប់នាំគ្នាញ៉ាំទឹកទៅម៉ាក់ខ្ញុំមកនេះខ្ញុំចង់ពឹងម៉ាក់ដោយសារតែខ្ញុំចង់ជ័យលុយម៉ាក់សិនណាម៉ាក់ខ្ញុំមិនដឹងគេរកខ្ចីអ្នកណាទេក្រៅពីម៉ាក់ណាម៉ាក់ណាម៉ាក់ណាខ្ញុំជ័យម៉ាក់តែប្រហែលខែទេខ្ញុំយកមកសងម៉ាក់វិញមិនឲ្យម៉ាក់ពិបាកទេណាម៉ាក់ណាមកអីទេចុះម៉ាក់មានតថាស្អីចង់ខ្ចីប្រហែលក៏បានដែរម៉ាក់ឯណាដែលចេះចិត្តអាក្រក់ជាមួយកូនឯងនោះអរគុណច្រើនណាស់ណាម៉ាក់នាំគ្នាញ៉ាំទឹកទៅតាអត់អីទេម៉ាក់ញ៉ាំហើយហើយញ៉ាំមកកូនម៉ាក់មានបានសួរអត់ថាប្រតូចគេយកលុយទៅធ្វើអីច្រើនម៉េះយកទៅរកស៊ីឬក៏យកទៅធ្វើអីផ្សេងឯងនិយាយថាឯងចង់បានអីទៅម៉េចណែឯងចង់ថាកូនប្រតូចយើងហ្នឹងឯងមកបោកប្រាស់លុយយើងកូនយើងគេជាអ្នកមានគេមិនមកបោកប្រាស់លុយយើងប៉ុណ្ណឹងឯងណែឬមួយក៏ឯងហ្នឹងចំណែនជាមួយនឹងប្រុសតូចដែលគេមានជាងឯងអើត្រូវហើយប្រុសតូចគេមានជាងឯងដែលស្អីដោយសារប្រុសតូចគេរកបានប្រពន្ធល្អមិនមែនរកបានប្រពន្ធបាមកពីក្រោមដូចជាអាប្រុសធំនោះទេខ្ញុំហ៎គ្រាន់តែគិតពីម៉ាក់បើឯងគិតពីយើងឯងលែងលះជាមួយកូនប្រុសយើងទៅហើយឲ្យកូនប្រុសយើងនេះតែការជាមួយនឹងកូនអ្នកមានដូចប្រុសតូចដែរទៅហើយយើងសុំប្រាប់ឯងឲ្យដឹងថ្ងៃមុខថ្ងៃក្រោយកុំមកចេះដឹងឲ្យកុំមកលូកដៃរឿងគ្រួសាររបស់យើងឯងត្រឹមតែជាអ្នកក្រៅទេលុយយើងយើងចង់ឲ្យកូនយើងយ៉ាងម៉េចក៏បានយើងចង់ឲ្យអ្នកណាខ្ចីក៏បានដែរអេឬមួយក៏ឯងច្នៃសុំបីតែបងប្អូនឯងដែរខ្ញុំហ៎អត់បានច្នៃនេះម៉ាក់ប៉ុន្តែខ្ញុំគ្រាន់តែបារម្ភពីម៉ាក់ហើយបើឯងមិនច្នៃឯងនិយាយធ្វើអីម៉េចក៏ឯងចេះដឹងខុសរឿងម៉េចចាខ្ញុំចេះដឹងខុសរឿងតែកុំអោយតែពេលមានរឿងតបផ្នែកទឹកសបោដូចមុនមុនទៀតទៅបានហើយខ្ញុំហ៎ចាំមើលម៉ាក់ថាលើកនឹងហ៎ម៉ាក់អស់លុយនេសាប្រុសតូចទៀតអត់មហូបហ្នឹងយើងឈប់ធ្វើហើយឯងនៅធ្វើតែឯងទៅ
យើងទៅអង្គុយលេងនៅខាងមុខជាមួយកូនផ្សារអ្នកមានយើងវាល្អចិត្តជាងយើងខ្ជិលនៅនិយាយជាមួយឯងណានៅនិយាយជាមួយឯងលើកណាមិនដែតធ្វើឲ្យយើងសប្បាយចិត្តម្ដងណាទេយើងខ្ជិលនៅនិយាយជាមួយឯងណាមកហូបមកដល់ហើយទៀបហូបមកណាហេកុំតន់អាអង្គុយទៅយកទឹកឲ្យយកមកឲ្យប្អូនសិនទៅហើយចាំមកអង្គុយញ៉ាំបាយជុំគ្នាអត់ដឹងអីសោះហ្មងឯនេះតើលោកគ្រូសាអ្នកមានគេញ៉ាំបាយគេត្រូវតែញ៉ាំទឹកមុនតើច្រើនច្រើនទៅពូយូយូបានមកលេងផ្ទះម៉ាក់ម្ដងទេញ៉ាំមកពេញមាត់តែម្ដងទៅណាចាំមានទេមានហូបឆ្ងាញ់ឆ្ងាញ់ចឹងណែបើតូចដាក់មកម៉ាក់ដាក់ឲ្យអរគុណច្រើនម៉ាក់អេកុំញ៉ាំទុកឲ្យប្អូនគេញ៉ាំទៅប្អូនយូយូគេបានមកម្ដងគេអត់ងាយបានញ៉ាំហូបអស់ទៅនឹងពេញមាត់ទេឲ្យគេញ៉ាំឯណាណីទៅយើងនៅនឹងស្រាប់ចង់ញ៉ាំពេលណាទៅធ្វើញ៉ាំខ្លួនឯងតាមក្រោយទៅខ្ញុំថែមហូបច្រើនសឹងអីហ្នឹងម៉ាក់ទោះបីកូនញ៉ាំម្នាក់ឯងក៏ញ៉ាំអស់ដែរមិនមែនញ៉ាំតែកូនទេចុះប្តីកូនមិនគេញ៉ាំដែរយូយូមកផ្ទះម៉ាក់ម្ដងញ៉ាំអស់ដែរតែកូនមិនបាច់ខ្វល់ពីអ្នកណាទេញ៉ាំតើអត់អីអូនឯងញ៉ាំចុះពួកអីបងដូចជាអត់សូវឃ្លានដែរញ៉ាំចុះអូនខ្ញុំឆ្អែតដែរម៉ាក់ចឹងទៅមុខមុនអេកុំទាន់អាបោះតើចាំបន្តិចម៉ាក់អាទៅយកផ្លែឈើឲ្យម៉ាក់ចាប់ផ្លែឈើជាជាដាក់ទូទឹកកកអត់ចាំមើលសិនណាគូចាំសិនណាបងណែគូចាំសិនណាកូនញ៉ាំផ្លែឈើនឹងលាងមាត់សិនណាម៉ាក់បងម៉ាលីខ្ញុំលាទៅវិញណាព្រោះខ្ញុំញ៉ាំជប់មួយរោស៊ីបន្តិចទៅចាស់កូនទៅប្រយ័ត្នប្រយែងតាមផ្លូវផងលឺអត់ហើយពេលទៅដល់កុំភ្លេចតែមកប្រាប់ម៉ាក់ម៉ាក់នេះបារម្ភរចនាក៏ចឹងដែរមើលថែប្តីឲ្យបានល្អណាចាំមែនកុំឲ្យដូចអ្នកខ្លះនៅក្បែរនេះចេះណាចេះតែរឿងបំផ្លាញទេនាំគ្នាទៅចាស់ម៉ាក់មកសេជំរាបលាកូនសំណប់ចិត្តរបស់ម៉ាក់គេទៅបាត់ហើយ
គេថាចាំគេមានពេលគេនឹងមកលេងម៉ាក់ម្ដងទៀតតែខ្ញុំថាគេមានពេលតែពេលដែលគេត្រូវការម៉ាក់ឯងតើបគេមានពេលឯងកុំមកចេះដឹងណារឿងហ្នឹងគឺជារឿងរបស់យើងឯងហើយឯងមិនបាច់មកលូកដៃមិនបាច់លូកមាត់ជាមួយរឿងហ្នឹងឯងឯងយើងសួរថាឯងមិនក៏ប្រកែមិនប្រកែអារឿងអុចអាបងប្អូនគេហ្នឹងម៉េចមិនប្រកែម៉េចអីថ្ងៃមួយថ្ងៃអត់គិតស្អីហេគេចេញផុតពីមុខផ្ទះមិនតាន់ទេមានពាក្យនិយាយភ្លាមម៉ាក់មុននឹងឡានណាគេនឹងអាតូចមកលេងមែនម៉ាក់អើអាតូចគេមកលេងម៉ាក់ហើយឥឡូវគេត្រឡប់ទៅវិញហើយឯងធ្វើជាបងគេគួរណាស់តែចេះយកគំរូតាមប្អូនខ្លះផងគេមានឡានល្អជិះគេមានប្រពន្ធល្អវាអាចដូចជាឯងទេដោយសារអីអត់ដោយសារគេស្ដាប់ម៉ាក់ដោយសារគេធ្វើតាមកន្លងម៉ាក់ឥឡូវគេចម្រើនអញ្ចឹងឥឡូវឃើញគេចម្រើនអត់គេចម្រើនគ្រប់យ៉ាងមិនមែនដូចជាឯងទេម៉ែនិយាយស្អីទៅឯងមិនដេយករុនតិចស្ដាប់ទេឥឡូវឃើញហ៎ម៉ែមិនចង់និយាយច្រើនទេនិយាយច្រើននាំក្ដៅកាហាយតាម៉ាក់និយាយរឿងនឹងទៀតហ៎ម៉ាក់អើម៉ាក់ប្រាប់ឯងឲ្យហើយណាម៉ាក់អត់ចង់និយាយទេតែម៉ាក់ទ្រាំមិននិយាយវាអត់បានឥឡូវម៉ាក់សួរឯងរងថ្ងៃឯងរកស្អីបានចូលផ្ទះខ្លះឯងសល់ស្អីខ្លះហ៎យើងប្រាប់ឯងឲ្យហើយទៅណាដោយសារអីដោយសារតែក្បាលឯងរឹងនឹងបានវាគ្មានសល់អីនេះសល់ប្រពន្ធជើងល្អឯងនេះហ្នឹងរស់នៅជាមួយគ្នាទៅល្អណាឡានគ្មានជីផ្ទះគ្មាននៅបើចរិតប្រពន្ធទៀតអុយហើយបើថាម៉ាក់និយាយទៅអូយម៉ែឯងគិតតែនិយាយម៉ែឯងគិតតែនិយាយនាំឲ្យខ្ញុំទៅគ្នារហូតឯងធ្វើស្អីក៏ខុសធ្វើស្អីក៏ខុសដើម្បីអីដើម្បីចង់ឲ្យវានឹងល្អសោះអូនបងដឹងថាអូនខឹងម៉ាក់មែនណាម៉ាក់គាត់តែប៉ុណ្្នឹងទេគាត់ឆេឆាខ្លួនឯងកំកិតអីណាខ្ញុំនិយាយតាមត្រង់ហ៎បងព្រោះថ្ងៃហ្នឹងខ្ញុំអត់ដឹងថាម៉ាក់អាចចាត់ទុកខ្ញុំជាស្អីឯងធ្វើនេះក៏ខុសមើលទៅតិចទៀតសំបីតែដកដង្ហើមក៏ខុសដែរហើយខ្ញុំជាកូនស្រីនេះវល់ច្រើនអត់ជុំក៏ដោយសារតែម៉ែក្មេងហ្នឹងដែរអូនបាញ់គិតមិនលើសម្រាប់ខ្ញុំណាខ្ញុំអស់ហើយខ្ញុំចង់តអស់ដៃគាត់មកសួរតាថារងថ្ងៃនេះអូនទៅធ្វើអីឲ្យគាត់ទាស់ចិត្តខ្លះអត់មានទេអូពន្ធរំសិនទៅណាគាត់ខឹងយើងតែប៉ុណ្្នឹងមែនតែគាត់ហ្នឹងមិនដែលធ្វើអាក្រក់អីលើយើងទេបងជឿតែថ្ងៃណាមួយពើល្អរបស់អូនធ្វើគាត់នឹងយល ម៉ាក់នៅលើដែលប្តីខ្ញុំខ្ចីម៉ាក់ថ្ងៃមុនខ្ញុំយកមកសងម៉ាក់ឲ្យហើយពីព្រោះថាຕົកទៅខ្លាចការប្រាក់វាឡើងខ្ពស់ជាងថ្លៃដើមម្យ៉ាងទៀតខ្លាចម៉ាក់គ្មានលុយឲ្យអាតូចខ្ចីឯងចង់មកផ្កើនយើងមែនឯងគិតថាយើងមិនដឹងថាឯងកំពុងតែគិតអីហ៎ឯងកំពុងតែច្នៃអាតូច
បានជាឯងយកលុយនឹងយកមកជួសសោកយើងនេះនេះហាគ្មានណាគេកិនអញ្ចឹងឯងម៉ាក់តែវាជាទលាប់របស់ម៉ាក់ការពិតវាអញ្ចឹងមែនតែបើលុយខ្ញុំតែម៉ាក់ខ្ចីទៅវិញណាខ្ញុំស្ទើរតែភ្លេចបាត់ទៅហើយម៉ាក់អត់ទួយទិញឲ្យមែនទេម៉ាក់បានម៉ាក់មើលអីមើលយ៉ាងនេះម៉ាក់អើត្រូវហើយអាតូចឲ្យនឹងប្រពន្ធគេមកលេងម៉ាក់ហើយគេមានចិត្តគេទិញរបស់ដែលម៉ាក់ស្រឡាញ់ពេញចិត្តយកមកឲ្យវាមិនដូចអាអ្នកខ្លះដែលនៅផ្ទះជាមួយរាល់ថ្ងៃគ្មានដែរបានការស្អីទេតែត្រង់បានអាវនឹងមកម៉ាក់ច្នៃអស់ប្រមាណអីហើយអាតូចយកពីម្អែងអស់ប្រមាណហើយហើយអ្នកនៅផ្ទះនេះម៉ាក់ច្នៃលើអស់ប្រមាណដែរម៉េចឯងគិតថាអាតូចកូនយើងនឹងវាមកបោកប្រាស់លុយយើងប៉ុណ្ណឹងឯងណែយើងក្បាលចាស់ចំណាស់នេះហើយសក់យើងស្កើមុខយើងឡើងជ្រុញចេះហើយយើងដឹងណាមិនចាំបាច់អាណាមកផ្ដៅមកបញ្ជាក្បាលយើងទេម៉ាក់ពួកខ្ញុំមិនមានន័យអញ្ចឹងទេណាម៉ាក់ឯងមិនមានន័យអញ្ចឹងទេតែប្រពន្ធឯងនិយាយថាហើយវាកំពុងតែមើងងាយម៉ាក់វាកំពុងតែឌីលម៉ាក់នេះឯងហ្នឹងក៏អញ្ចឹងដែរធ្វើជាប្តីគេរបៀបម៉េចមីងមកមីងមកមីងមកប្រព្រៃប្រព្រើឲ្យប្រពន្ធណាដឹកច្រមុះដោយកូននេះក្មៃអញ្ចឹងឯងធ្វើប្តីគេម៉េចបានអត់ដឹងខ្យល់អីសោះអញ្ចឹងអាប្រធំបានឯងខ្ញុំទៅធ្វើម្ហូបឯងអូយឯងមើលចរិតវាទៅមើលតាំងមើលចរិតប្រពន្ធឯងទៅនិយាយប៉ះពាល់វាឯងទិញទួចបានឯងវាចរិតខ្មោតភ្លាមរងឯងវាចេះតែធ្វើម្ហូបណាក្រៅចេះធ្វើម្ហូបវាមានចេះធ្វើស្អីទៀតអត់គឺចេះបំផ្លាញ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 គ្មានសល់ទេឥឡូវហ្នឹងឯងប្រុងម៉េចអ្ហាប្រធមប្រុងរស់ទ្រាំនៅជាមួយប្រពន្ធបែបហ្នឹងអីអ្ហាណែប្រធមម៉ាក់សួរឯងតាមត្រង់រងឯងហ្នឹងឯងមានដៃមានខួរគាត់ថាថាកូនឯងចង់មានប្រពន្ធមួយទៀតថាកូនឯងចង់មានស្រីហ៎ឬមួយក៏ខួរក្បាលកូនឯងហ្នឹងមិនគិតចង់អីទេបើសិនជាកូនឯងមិនចង់អីទេណាទៅទ្រាំរស់ជាមួយមីប្រពន្ធហ្នឹងទៅមីប្រពន្ធគូឈើហ្នឹងហើយមីប្រពន្ធឌឺផ្កើនម៉ែហ្នឹងទៅអ្ហ៎ម៉ាក់ប្រពន្ធខ្ញុំនៅជាងងងឲ្យខ្ញុំយកប្រពន្ធមួយទៀតមិនបានម៉ាក់ប្រពន្ធឯងនៅជាងងឯងយកប្រពន្ធមួយទៀតបានទេចុះឯងមិនមើលហ៎ប្រពន្ធឯងរងឯងហ្នឹងវាធ្វើរបៀបម៉េចអ្ហ៎ឬមួយក៏ឯងត្រូវទ្រាំរស់ទាំងវេទនាជាមួយប្រពន្ធឯងហ្នឹងម៉ាក់ប្រាប់អីពេលណាក៏ដោយឯងអត់ដែរធ្វើតាមម៉ាក់ម្ដងណាឯងបើសិនជាមិនធ្វើតាមឲ្យឯងបានតែមកចំណិតអាតូចក៏ម៉ាក់អស់ចិត្តដែរតែនេះអត់ទេម៉ាក់ហត់ចិត្តរាល់ថ្ងៃពងកោម៉ែឡើងប្រប៉ុនម៉ានហើយដោយសារតែប្រពន្ធកូនឯងនឹងកូនឯងមានឃើញមើលទៅវើគេធ្វើឃើញអត់ហើយក៏មើលមុខម៉ាក់បែបហ្នឹងនេះមើលចោះមើលហើយមើលទៀតនៅតែស្អាតមិនដឹងជីតិញថ្លៃប្រពន្ធម៉ានទេព្រោះតូចហើយព្រោះតូចឃើញអើនឹកកូនហ្មងនិយាយរឿងហ្នឹង
នឹកដល់ប្រុសតូចមិនដឹងជានៅណាឥឡូវហេដូចជាចង់ទេទៅលេងកូនឬមួយក៏កូនគេរវល់ធ្វើការហើយកុំអីទុកចាំឲ្យគេនឹកយើងទៅគេនឹងខំមកលេងយើងដូចតែមុនអញ្ចឹងម៉ាក់នេះប្រតយខលមកនេះມັນចាំបាច់លើកទេយកមកឲ្យយើងមានការងារអីត្រូវតែធ្វើក៏ទៅធ្វើទៅអើយចេះដឹងណាអាឡូប្រតូចអើយគ្រាន់តែនឹកដើមនឹងហាមដើរតែម្ដងកូនម្ដាយពិតជាអាយុវែងណាអាឡូម៉ាក់លុយតែមកឲ្យខ្ញុំខ្ចីឥឡូវគេបោកអស់ហើយម៉ាក់ថាម៉េចវាយករបស់ខ្លាំងខ្លាំងរបស់ខុសច្បាប់ខ្ញុំហ្នឹងម៉ាក់ឥឡូវពួកវារត់អស់ហើយម៉ាក់ឡើយខ្ញុំសុំទោសម៉ាក់ខ្ញុំក៏មិនចង់មានរឿងបែបហ្នឹងកើតឡើងដែរម៉ាក់ធ្វើម៉េចបើខ្ញុំចាញ់បោកគេហើយបងប្រាប់ឯងប្រហែលដងហីថាកុំឲ្យតែតាក់តងជាមួយពួករហស៊ីអស់ហ្នឹងហើយនៅចាញ់បោកគេម្ដងហើយម្ដងទៀតឯងនៅមកបន្តវាទៀតហ៎ហាវាកំពុងតែមានទុកប៉ុណ្ណឹងហីឯងចង់ជន់វាបន្ថែមហ្មងម៉ាក់ខ្ញុំនិយាយហ្នឹងណាគ្រាន់តែចង់ឲ្យអាតូចចាញ់បោកគេម្ដងហើយម្ដងទៀតថាចាញ់មកគេហើយឯងបារម្ភឯងម្ចាស់លុយឬក៏យើងម្ចាស់លុយឥឡូវយើងជាម្ចាស់លុយយើងមិនទាន់ស្ដីមិនទាន់បន្តឲ្យកូនយើងមួយម៉ាត់ផងឯងមិននិយាយស្អីឬមួយក៏ឯងចង់មកបន្តក្បាលយើងថាពេលដែលឯងនិយាយប្រាប់យើងយើងអត់ស្ដាប់កុំស្មានថាយើងមិនដឹងថាកំណត់ឯងចង់គិតអីឲ្យសោះណាចុះមកខ្ញុំទៅណាបាត់ឯងម៉ាក់អាធំគេមិននៅឯងគេទៅធ្វើការបាត់ហើយមិនចាំបាច់សួររកវាឯងវាមិនដែលខ្វល់ខ្វាយរឿងនឹងផ្ទះឯងខ្លាចពីខ្វល់ខ្វាយប្រពន្ធវាហ្នឹងរឿងលុយហ្នឹងម៉ាក់កុំបារម្ភគ្រួសារខាងប្រពន្ធខ្ញុំគេដោះស្រាយហើយម៉ាក់តែឥឡូវខ្ញុំចង់សុំម៉ាក់យកលុយខ្លះទៀតធ្វើដើមរស់ស៊ីទៅម៉ាក់ណាម៉ាក់ណាម៉ាក់គ្មានលុយណាឯងផ្សេងទៀតទេលុយឯងយកទៅលើកមុនហ្នឹងមិនមែនតិចទេណាហើយម៉ាក់មិនតន់ទៀមកវិញផងឥឡូវឯងមករកលុយទៀតម៉ាក់មានលុយណាឯងម៉ាក់មានលុយណាឲ្យម៉ាក់កុំបារម្ភលុយនឹងខ្ញុំមិនដោះស្រាយម៉ាក់បើម៉ាក់អត់មានលុយចេះទៅណាម៉ាក់គេដែលម៉ាក់ចាយឲ្យខ្ញុំនឹងខ្ញុំសុំយកទៅសិនណាម៉ាក់
ើយណែឯងចង់យកគេយើងយកទៅបំផ្លាញអស់ហ៎ប្រុសតូចទេម៉ាខ្ញុំយកទៅធ្វើដើមរុស៊ីពេលបានខ្ញុំបានមានបានខ្ញុំនឹងយកមកដល់ណៃជាមួយណាម៉ាក់ម៉ាក់កុំអារម្មណ៍ខ្ញុំនឹងសងលុយម៉ាក់គ្រប់ចំនួនវិញណាម៉ាក់ណាណាម៉ាក់ណាម៉ាក់ណាម៉ាក់សុខចិត្តឃើញកូនប្រុសម៉ាក់នេះលំបាកចឹងដែរអូណាម៉ាក់ណាណាម៉ាក់ម៉ាក់នៅតែឲ្យលុយទៅប្រុសតូចតតបានចាំមើលលឹកហ្នឹងណាប្រុសតូចយកលុយទៅណាទៅវាជាទ្រព្យសម្បត្តិរបស់យើងយើងចង់ធ្វើអីក៏បានដែរយើងមិនបានសុំឲ្យឯងបញ្ចេញយោបល់ទេណាបើសិនជាប្តីខ្ញុំដឹងថាម៉ាក់អះឲ្យប្លង់ដីនេះទៅប្រុសតូចមិនដឹងថាផ្ទុះផ្ទះឬក៏អត់ទេបើឯងមិនប្រាប់ប្តីឯងប្តីឯងមិនដឹងប្តីឯងមិនខឹងណាស់តែឯងនឹងតែឆ្កឹះឆ្កៀអត់អាប្តីឯងខឹងហ្នឹងគ្មានបានការអីមែនតើចង់ចេញកណាក៏ទៅទៅខ្ញុំនិយាយនេះហាក៏ព្រោះតែខ្ញុំបារម្ភពីម៉ាក់បាច់បារម្ភពីយើងឯងហើយក៏មិនបាច់មានបំណងល្អជាមួយយើងដែរយកបំណងល្អឯងនឹងទៅវិញទៅចេះដឹងខុសរឿងខុសរបៀបម៉ាក់ខ្ញុំនិយាយទៅកុំថាខ្ញុំបដៅតែមិនដែលមានណាគេចៃទ្រព្យសម្បត្តិឲ្យកូនមុនអញ្ចឹងឯងម៉េចមិនបដៅម៉េចណែឯងនិយាយម៉េចហ្នឹងឯងកំពុងតែបដៅយើងកំពុងតែរៀបរាប់ប្រាប់យើងហ្នឹងនេះម៉េចយើងក្បាលចាស់ចាស់ហ្នឹងឯងស្មានថាយើងអត់ដឹងខ្យល់អីហ៎កូនយើងពេលដែលយើងចែកទ្រព្យឲ្យវាមិនដែរមិនគិតយើងឯងម្ដាប់យើងនេះតែកលាស់ម៉េចគឺវាអញ្ចឹងហើយម៉េចឯងចង់យកខួរក្បាលឯងនឹងយកតែឲ្យអាប្រុសតូចគិតហ៎កំណត់ស្មារតីប្រុសខួរក្បាលឯងមិនគិតចេញបានយីយើងដឹងថាកំណត់ឯងនឹងគិតស្អីគិតស្មានថាយើងមិនដឹងឯងកំណត់នឹងឯងហ្នឹងគឺបនអាចតែយើងងាប់ឲ្យបាត់បាត់ទៅនឹងអាយកែអកទ្រព្យសម្បត្តិផ្ទះសម្បែងយើងហ្នឹងសម្បត្តិត្រឹមតែកូនភាសាដែលយើងមិនទទួលស្គាល់សោះកុំចង់ចេះដឹងលោកដៃលោកជើងក្នុងរឿងគ្រួសារយើងណាមកធ្វើឲ្យឯងមួម៉ៅទាំងព្រឹកតែម្ដងងាប់ហើយហើយឯងធ្វើស្អីហ្នឹងអ្ហាចង្រៃអីក៏ចង្រៃម៉េចឯងឲ្យយើងរស់ស្រួលមួយថ្ងៃអត់បានទេហ៎នៅមើលមុខយើងទៀតឯងហ្នឹងហើយទៅនៅដល់ណាគឺចង្រៃដល់ហ្នឹងគ្មានចម្រើនអីបន្តិចសោះសួរថាឯងអត់ចេះតនេខ្លះហីរាល់ថ្ងៃភ្នែកឯងមានបើកមើលអត់ថាកូនសាគេផ្សេងគេដូចឯងអត់គេគេបានកូនសាមកគេសុខស្រួលចិត្តណាស់តែឯងនេះបានកូនសាមកចង់បែកទ្រូងស្លាប់ហើយខ្ញុំគាត់តែសួតការធម្មតាតាមអាស្អី
ខ្ញុំឃើញវារៀងញ៉ៃញ៉ៃពេកអូម៉ាក់អញ្ចឹងខ្ញុំក៏លែកវាដាំទៅខ្ញុំមិនបានដកកាមបោះចោលណាអ្នកណាប្រាយើងមានបញ្ជាក្បាលឯងឲ្យមកធ្វើនៅហ៎ឯងនៅស្ងៀមមិនបានទេឯងគឺជាមនុស្សចង្រៃខ្លាំងណាទៅចង់ទៅណាក៏ទៅទៅចេញទៅនៅមើលមកស្អីទៀតមិនក៏មិនឆាប់ងើបចេញទៅចេញឲ្យឈប់បបេះឲ្យផ្កាហ្នឹងទៀតមនុស្សចង្រៃអញ្ចឹងតាចង់ជាចង្រៃចង្រៃនេះចង្រៃរលេខដាក់គ្នាហ្មងអញមិនដែលឃើញទេកូនសាស្អីក៏អញ្ចឹងឯងលោកអើយលោកគ្រូប៉ែតម៉ាក់ម៉ាក់ខ្ញុំយ៉ាងម៉េចហើយលោកគ្រូប៉ែតធម្មតាមនុស្សចាស់រៀងទ្រុឌទ្រោមតិចហើយដួលមិនអាចងើបវិញភ្លាមៗបានទេលុះត្រាតែចាំមើលបន្តបើអញ្ចឹងខ្ញុំលាទៅសិនហើយកុំភ្លេចឆ្នាំដែលខ្ញុំបានផ្សំឲ្យគាត់លាទៅទៀងពេលអញ្ចឹងខ្ញុំលាសិនបើមានកាយអាចខលទៅវិញខ្ញុំបានបាទគ្រូអរគុណលាសិនលាសិនចឹងបងនៅមើលម៉ាក់សិនណាខ្ញុំទៅដាំប្របោឲ្យគាត់សិនតិចទៀតជំញុំមកវិញម៉ែម៉ែចង់ខោតើណាគេម៉ែចង់ខោតើទួយមែនបាច់ទេល្អចេះម៉ាក់ខ្ញុំទេចានដងហើយវាអត់លើកទេម៉ាក់ម៉ែបើវាបរំម៉ែពិតមែនណាថ្មនេះវាមិនមើលម៉ែបាត់ហើយក្រែងលោកប្អូនគេមិនដឹងទេដឹងកូនមិនដឹងម៉េចម៉ាក់ខ្ញុំចានវាទេចានដងម៉ាក់វាអត់ចូលមើលម៉ែកុំបរំណានៅនេះមានខ្ញុំនិងប្រពន្ធខ្ញុំហើយណាម៉ែណាម៉ែទេទៅទឹកទៅកូនណាអត់ទៅវិញនិយាយមិនដែរម៉ាក់អូប្រតូចប្រហែលជាគេរវល់ហើយកូនមកទៅបាន
ជាគេមិនបានមកមើលម៉ាក់តែមិនអីទេបើគេរវល់មិនបាច់មកមើលម៉ាក់ក៏បានដែរទុកឲ្យគេទៅធ្វើការទៅចាំពេលដែលគេទំនេរចាំគេមកលេងម៉ាក់ឲ្យខ្លួនឯងក៏បានដែរអត់អីម៉ាក់ចាំកូនជូតឲ្យបាយនៅស្ងៀមស្ងៀមណាកាអីបន្ថែមទៀតមែនម៉ាក់ចង់ញ៉ាំទឹកអត់អត់អីទេចាំញ៉ាំទៅយកឲ្យម៉ាការួមគ្នាប្រឆាំងមេរោគកូវីដ19តាមការណែនាំរបស់ក្រសួងសុខាភិបាលម៉ាក់ម៉ែអញខលទៅប្រុសទៅទៀតហើយមែនហើយជិះគេជប់រវល់ហើយប្រហែលហើយកូនyou
ចឹងមកញឹកមកញ៉ាំបបរញ៉ាំបបរហើយញ៉ាំថ្នាំហ្មងណាម៉ាក ម៉ាលីកូនធ្វើការរាល់ថ្ងៃនេះហត់អត់សម្រាប់ខ្លះទៅធ្វើទាំងព្រឹកទាំងល្ងាចបែបនេះហត់ខ្លាំងណាស់ថ្ងៃនេះហ៎មកនិយាយល្អដែរចង់មកជួយធ្វើខ្ញុំមែនមកឃើញឯងធ្វើការហត់ហើយនៅមកឆ្លៀតបំរើនៅពីការដូចជាម៉ាក់ទីម៉ាក់និយាយអីហ្នឹងម៉ាក់មិនមែនពីការទេម៉ាក់អាគ្រាន់តែគេងនៅស្គីមរយៈម៉ាក់អាទឹកពីអាទឹកក្រោយទៅម៉ាក់ដើរបានធម្មតាវិញហីម៉ាលីឯងខឹងនឹងម៉ាក់អត់ម៉ាក់ខ្ញុំម៉ាក់រឿងអីហ៎ម៉ាក់មានធ្វើអីផងនឹងម៉ាក់នៅតែស្ងៀមស្ងៀមនឹងអញ្ចឹងអត់អីទេកូនធ្វើការងារបន្តទៀតចាម៉ាក់ផ្សារបងម៉ាក់កាត់អីនឹងហ៎មកសួរព្រមតែយូរបបមកឆាញ់មកបងឆាញ់ចាំខ្ញុំឲ្យប្រពន្ធខ្ញុំធ្វើម្ដងទៀតណាបបឆ្ងាញ់ណាស់ឆ្ងាញ់រហូតដល់ម៉ាក់ញ៉ាំមិនចង់ឈប់ប្រធមឯងខឹងម៉ាក់អត់ហើយក្លងមកម៉ាក់តែងតែធ្វើម៉ាក់ឯងហើយនឹងប្រពន្ធឯងខឹងគេម៉ាក់ខ្ញុំមិនដែលខឹងម៉ាក់ឯងម៉ាក់ឯងនឹងប្រពន្ធឯងនិយាយដូចគ្នាណាល្អហើយដែលឯងបានគ្នាជាដីប្រពន្ធអញ្ចឹងម៉ាក់ជួយឲ្យកូនរៀបការជាមួយអ្នកដទៃម៉ាក់ឲ្យម៉ាក់សុំតបផងដែលកន្លងមក
ម៉ែតែងតែដេះដៀលឯងប្រពន្ធឯងស្អប់មុខស្អប់ក្រោយមិនដែលមើលឃើញពីទង្វើល្អទេគ្នាធ្វើអីក៏មិនដែលមើលឃើញពីទង្វើល្អរបស់គ្នាដែរតែទោះជាម៉ាក់អាក្រក់យ៉ាងណាក៏ប្រពន្ធកូនគេមិនដែលខឹងគុំគូននឹងម៉ាក់ដែរម៉ាក់ពិតជារអៀសចិត្តណាស់កូនម៉ាក់តែងតែគិតថាពេលដែលម៉ាក់ចាស់ទៅមានប្រុសតូចនៅមើលថែម៉ាក់តែទីបំផុតពេលដែលគេបានកែអាកូនហើយគេមិននឹកងារដល់ម៉ែនោះទេពីរត់ចោលម៉ាក់ណាស់ហើយម៉ែស្ដាយម៉ែស្ដាយបើសិនជាពេលនោះម៉ែស្ដាប់សម្ដីប្រពន្ធកូនម៉ាក់មិនមានថ្ងៃនេះទេម៉ែតែងតែគិតថាម៉ែចាស់ហើយម៉ែធ្វើស្អីក៏វាអត់ដែលខុសដែរតែទីបំផុតឥឡូវឲ្យក្មេងមកដៀក្មេងមកពិតជាសមមុខម៉ាក់ហើយគ្មានអ្នកណាគេដៀលម៉ាក់ទេម៉ាក់ម៉ាក់អត់ទូចវាទៅណាក៏ទៅទៅម៉ាក់តែម៉ាក់នៅមានខ្ញុំហើយនឹងប្រពន្ធខ្ញុំដែរតាម៉ាក់ម៉ាក់ពិតជាសុំទោសពួកឯងពិតមែនម៉ាក់មិនតែគិតទេថាម៉ាក់ជឿរើសកូនភាសាខំព្រោះម៉ាក់មានកូនល្អដូចជាឯងម៉ាក់មិនដែលគិតឡើយតែទីបំផុតណាគឺបានពួកឯងនឹងហើយដែលនៅមើលថែម៉ែនៅក្នុងសភាពបែបនេះកូនភាសាក៏ជាកូនដែរម៉ាក់កូនទទួលស្គាល់ថាកន្លងមកកូនស្រុកខឹងម៉ាក់ម៉ានតែក៏ដែរគុំគុំជាមួយម៉ាក់ហេកូនមិនទៅស្រឡាញ់ម៉ាក់ខ្លាំងខ្លាំងជាងមុនទៀតអម៉ាក់សុំទៅផងដែរកន្លងមកម៉ាក់ធ្វើមិនល្អគ្រប់យ៉ាងចំពោះកូនទាំងពីរ